សូមជូនរឿងនិយាយដើមខ្មោចកាលពីពេលថ្មីៗកន្លងទៅនេះនៅក្នុងភូមិស្រុករបស់ខ្ញុំបានកើតរឿងមួយដ៏គួរឲ្យភ្ញាក់ផ្អើលគឺនៅម៉ោងប្រហែលជា10យប់មានក្មេងស្ទាវពីរក្រុមបានបង្កហិង្សាវាយកាប់ចាក់គ្នារហូតដល់របួសធ្ងន់ទាំងសងខាងមួយក្រុមគឺជាក្មេងស្ទាវក្នុងភូមិរបស់ខ្ញុំហើយមួយក្រុមទៀតគឺជាក្មេងភូមិផ្សេងដោយសារត្រូវគេចាក់ជាច្រើនកំបិតមុខរបួសធ្ងន់ធ្ងរពេកក្មេងភូមិខ្ញុំម្នាក់ឈ្មោះសីអាយុ17ឆ្នាំក៏បានស្លាប់បាត់បង់ជីវិតទៅរឿងហេតុមួយនេះបានធ្វើឲ្យមានការភ្ញាក់ផ្អើលដល់អស់គេឯងដែលនៅភូមិជិតគ្នានោះហើយនឹងមានការនិយាយតគ្នាពីមាត់មួយទៅមាត់មួយមិនចេះចប់មិនចេះហើយអ្នកខ្លះវិញដឹងរឿងត្រឹមតែ5ម៉ាត់ទេតែដើរនិយាយឡើងជិត20ម៉ាត់ឯណោះធម្មតាទេជាក្មេងទំនើងឈាមរាវហើយក៏តែងតែបង្កបញ្ហាក្នុងភូមិជារឿយៗផងមិនសូវជាមានអ្នកណាស្ដាយស្រណោះអាឡោះអាឡ័យឡើយអ្នកខ្លះគេអន់ឲ្យតែស្លាប់ទេហើយដោយសារតែអញ្ចឹងឯងទើបរឿងនឹងក្លាយជាប្រធានបទក្តៅគគុកសម្រាប់អ្នកភូមិខ្ញុំជុំគ្នានិយាយស្ទើរតែរាល់ថ្ងៃបន្ទាប់ពីបញ្ចប់កម្មវិធីបុណ្យ7ថ្ងៃខាងក្រុមគ្រួសារនៃជនរងគ្រោះទាំងសងខាងបានដាក់ពាក្យបណ្ដឹងប្តឹងផ្ដាល់គ្នាទៅវិញទៅមកតែមិនទាន់រកឃើញថាខាងណាខុសខាងណាត្រូវនៅឡើយទេព្រោះជនដៃដល់ទាំងប៉ុន្មានអេកពេទទាំងអស់មានតែរងចាំដល់ពួកគេជាសះស្បើយទើបខាងប៉ូលីសចាប់ផ្ដើមធ្វើការបន្តក្រឡេកទៅមើលអំជាវិញដែលជាអ្នកឯកទេសខាងនិយាយតាមគេម្នាក់ដែរគាត់កំពុងតែផ្អែមមាត់និយាយរឿងក្មេងស្ទាវវាយគ្នានឹងជាមួយអ្នកចិត្តខាងល្អរបស់គាត់មីងសុផាន់ដែលនៅផ្ទះជាប់គ្នានោះដែរក្រោយចេញពីធ្វើការរោងចក្រហើយបានឃើញគេជុំជជែកគ្នាគាត់ក៏ប្រញាប់ទៅចូលរួមនឹងគេដែរពេលនឹងម៉ោង6ជាងទៅហើយមេឃក៏ងងឹតស្ទុងដែរហើយគ្រាន់តែមីងសុផាន់តាក់គូតអង្គុយស្ដាប់គេមិនទាន់នឹងបាននិយាយអីមួយម៉ាត់នឹងគេផងស្រាប់តែឮសំឡេងឆ្កែលូចេញពីក្រោយភូមិលូដេញមកដល់ផ្ទះរបស់អាស័យដែលនៅមិនឆ្ងាយពីផ្ទះអំជាប៉ុន្មានទេរំលងតែផ្ទះ6ប៉ុណ្ណោះរួចទៅពួកគាត់ក៏បំបែកគ្នាដើម្បីរកបាយម្ហូបឲ្យកូនឲ្យចៅមានទៅខ្វល់ដល់រឿងឆ្កែលូអីគ្រាន់តែបាយហើយពួកគាត់ទៅជុំគ្នានិយាយរឿងដដែលនោះទៀតខណៈកំពុងតែជជែកសោកសៅអំជាស្រាប់តែបានឃើញមានមនុស្សឈរបក់ដៃនៅមុខផ្ទះគាត់ក៏ដើរទៅមើលពេលហ្នឹងមីងសុផាន់ក៏សួរអំជាថាទៅណាតែអំជាមិនឆ្លើយនោះទេគឺដើរទៅថ្មឹងដូចមនុស្សអត់មានវិញ្ញាណអញ្ចឹងមីងសុផាន់ក៏មិនចាប់អារម្មណ៍អ្វីដែរប៉ុន្តែពេលឃើញឡានដឹកដីបោះមកពីខាងលិចហើយអំជានៅតែមិនព្រមឈប់តើមីងសុផាន់ក៏ស្ទុះស្ទីរត់ទៅចាប់សឹងតែមិនទាន់ពេលហ្នឹងទើបអំជាភ្ញាក់ខ្លួនព្រឺតហើយសួរទៅមីងសុផាន់ថាម៉េចក៏រត់មកចាប់ទាញគាត់ខ្លាំងៗម្ល៉េះមីងសុផាន់ក៏ប្រាប់ទៅវិញថាបងឯងប៊ីតែនឹងត្រូវឡានបុកហើយនៅមិនដឹងខ្លួនទៀតអំជាក៏ប្រកែកថាឡានឯណាម៉េចក៏អញមិនឃើញមិញហ្នឹងអញឃើញអ្នកណាគេឈរមុខផ្ទះបក់ដៃហៅអញហ្នឹងណាទើបបានជាអញដើរមកមើលតែពេលនាងឯងមកចាប់ទាញអញញំបាញ់មិញហ្នឹងស្រាប់តែបាត់ម្នាក់នោះឈឹងទៅលឿននោះលឿនមេសុផាន់ក៏មិននិយាយអ្វីឡើយតែក្នុងចិត្តគាត់គិតថាអ៊ំជាប្រហែលជាត្រូវខ្មោចលងហើយគាត់ក៏ប្រញាប់លាគ្រប់គ្នាទៅផ្ទះវិញបាត់ទៅរំលងផុតយប់នោះដល់ម៉ោង4ទៀបភ្លឺតាអឿនគាត់ក៏ក្រោបបំពុកភ្លើងដើម្បីកុំឲ្យមូសខាំគូចំណែកឯអ៊ំធីដែលមានផ្ទះជាប់គ្នានឹងតាអឿននោះគាត់ភ្ញាក់ហើយសម្រានវិញមិនលក់គាត់ក៏កាន់ពិលមួយចុះពីលើផ្ទះដើរមើលមួយជុំក៏ស្រាប់តែបានឃើញតាអឿនកំពុងតែអង្គុយអាំងភ្លើងគាត់ក៏ដើរទៅអង្គុយជាមួយគ្នាហើយជជែកលេងពីនេះពីនោះដំបូងនិយាយពីគោរួចទៅក្របីហើយក៏ធ្លាយទៅដល់រឿងខ្មោចអាស័យតាអឿនក៏និយាយថាអាណិតអាស័យដែរនៅក្មេងសោះមិនគួរជួបរឿងអញ្ចឹងទេមិនដឹងថាពួកវាវាយគ្នាយ៉ាងម៉េចបានជាធ្ងន់ធ្ងរដល់ថ្នាក់ស្លាប់អញ្ចឹងខណៈនោះស្រាប់តែឆ្កែចាប់ផ្ដើមលូឡើងក្រលួចពីចម្ងាយតែអ៊ំធីក៏បែរជានិយាយថាមិនដឹងជាអាណិតអីទេលោកបងឲ្យវាស្លាប់អញ្ចឹងទៅបានសមមុខវាមួយថ្ងៃគិតតែជុំក្បាលគ្នានៅនឹងផ្លូវចូលភូមិនឹងការងារអីក៏មិនគិតរកធ្វើ
បើមិនផឹកក៏ជក់បើមិនជក់ក៏វាយគ្នាដែរបង្កតែរឿងឲ្យគេផ្អើលចលាចលពេញតែក្នុងភូមិនេះស្លាប់តែវាម្នាក់ឯងបើស្លាប់ទាំងក្រុមរបស់វាអស់ខ្ញុំនឹងដាក់ធុងបាសរួមមិនខានអ៊ំធីនិយាយបណ្ដើរថាអឿនឆ្កឹះឆ្កៀលភ្នក់ភ្លើងបណ្ដើរលោកអ៊ំធីនិយាយចប់តែប៉ុណ្ណឹងតែអឿនស្រាប់តែបានឮសំឡេងផ្លាច់ពេលងាកទៅគាត់ក៏បានឃើញស្រមោលខ្មៅមួយហោះចេញទៅវិញបែរក្រឡេកទៅមើលអ៊ំធីគាត់ក៏បានឃើញអ៊ំធីវាចមាត់ច្រងើបអត់ទៅហើយសង្ស័យតែខ្មោចទៀតនេះបើតាមជំនឿចាស់បុរាណអាការៈខ្មោចទៀតហ្នឹងគឺវាចមាត់ជាប់រហូតមិនអាចវិលដូចដើមវិញឡើយពិតណាស់ភ្លឺឡើងគឺឃើញស្នាមរៀមដៃនៅជាប់នឹងផ្ពាល់ខាងឆ្វេងរបស់អ៊ំធីក្រឡៅក្រឡៅនិងមាត់វាចទុកជាអនុស្សាវរីយ៍ថ្ងៃបន្ទាប់ទើបតែអឿនទៅប្រាប់ក្រុមគ្រួសារជន់រងគ្រោះមាត់ថាពេលឮសូរផ្លាច់ហ្នឹងគាត់បានងាកទៅមើលឃើញមានស្រមោលខ្មៅមួយហោះចេញពីមុខអ៊ំធីវិញធ្វើឲ្យគាត់ព្រឺសម្បល់ណាស់ដែរអ៊ំធីឮអញ្ចឹងគាត់ដូចជាសោកស្ដាយដែលបាននិយាយដើមខ្មោចតែសោកស្ដាយយ៉ាងណាក៏មាត់គាត់មិនអាចដូចដើមវិញដែរ